គេថាស្ដាប់ធម៌មុខស្រស់រស់ស៊ីធូធ្វើបន់មុខស្រស់រស់ស៊ីធូកុំឲ្យធ្វើបន់មុខជូររស់ស៊ីតឹងធ្វើបន់មុខខឹងរស់ស៊ីខាតធ្វើបន់មុខស្អាតស្អាតពីឥឡូវទៅតែម្ដងអញ្ចឹងបើញោមញាតអនុគ្រោះឲ្យអង្គុយតាមស្រួលចង់ដឹងថាបន់ទៅទៀតមិនក៏វាមិនច្រើនដូចបន់នឹងនេះសូមពិសេសជានីអានឹងទំនងជាគេហៅថាទឹកតិចត្រីកុំមិនទៀតនោះក៏មិនដឹងទេចាប្រគុណឲ្យមនុស្សមកច្រើនបើតាមមើលទៅមួយនិស័យមនុស្សពិជាតិមុនអ្នកខ្លះរៀនមានចំណេះចេះដឹងជ្រៅជ្រះទទួលស្គាល់មានសញ្ញាបត្រថ្នាក់ខ្ពស់ប៉ុន្តែដល់តែនិយាយទៅគេអត់ចូលចិត្តស្ដាប់ក៏មានហើយអ្នកខ្លះទៀតมันបានរៀនអីជ្រៅជ្រះទេតែថ្នាក់បាក់ដប់នឹងជាប់មិនទាន់ស្រួលបួលផងរត់ចោលសាលាប៉ុន្តែមកធ្វើអាចារ្យនិយាយពីប្រជាប្រិយទៅដើមគ្នារកអាចារ្យហ្នឹងអញ្ចឹងបានអាត្មាខាត់កម្អោយធ្វើអាចារ្យភ្លុកខ្លាច់ទៅដើមគ្នាស្លាប់មិនលហើយអ្នកខ្លះគេចូលចិត្តដូចសៃវលីអញ្ចឹងលោកមួយអង្គហ្នឹងទៅឯណាមនុស្សគឺថាបាក់ទឹកបាក់ដីទៅប្រគេនចង្ហាន់ពិខុសសំទៅ500អង្គក៏មិនខ្វះអីឆាន់ដែរឯប្រគុណម្ចាស់នេះក៏មិនចាញ់សៃវលីប្រមាណដែរនិមន្តទៅណាមកណាអត់ដែលខ្វះចង្ហាន់ទេឲ្យតែមានបច្ច័យទិញឆាន់រហូតញោមញាតពុទ្ធបរិស័ទទាំងឡាយមនុស្សខ្លះហ្នឹងគឺថាគេស្រឡាញ់គេចូលចិត្តឲ្យនិស័យធ្លាប់ធ្វើបុណ្យពីមុនមកនោះម្យ៉ាងអញ្ចឹងដូចញោមជួបជាមួយអាត្មាហ្នឹងបើតាមធម៌ទំនងជាពិជាតិមុនមកយើងធ្លាប់ធ្វើបុណ្យជាមួយគ្នាដែរ